បាននេះលឺឲ្យកីឡាករលេខ1ជាប់បានអើយកបើបាល់វាយដែរបន្ទោបានដោយកំពង់ឆ្នាំងប្រូស្អាតណាបាននេះលឺឲ្យយោទូលបានស្វេបានអឺបាទកីឡាករលេខ10បាត់បញ្ចូលចូលថ្នាក់លីប្រូបានលឺឲ្យសីហៈលឺបានចូលស្វេអូជើងក្រោមល្អបាត់ទូបានហ្វីលេបាត់ទៅហើយអាស្វលបាទលើកឲ្យឆ្វេងមកក្រុមនេះឆ្ងាញ់ណាស់បាទរ៉ាពីតមកក្រុមនេះទូលបានទៅក្រោយស្វេបានពីលីប្រូល្អមែនទែនបាទលីប្រូបាននេះបាទថ្នាក់បញ្ចូលដោយផាណុងបាទយកបានពីលីប្រូបាទលើកឲ្យស្ដាំជាប់បានស្វេបានមកក្រុមនេះមួយទៀតចូលស្វេកែបានថ្នាក់បញ្ចូលដោយលីប្រូនៅមុខនឹងបាទធិរតលើកពីប៉ះអូយហ្វីលេបានទៅហើយវិញបាទរ៉ាពីតមកក្រុមនេះជាតិណាស់វីដេអូមួយនេះបាទរ៉ាប់ឆ្វេងគីមហៀការប្រកួតឈានចូលដល់សិតទី3រវាងកំពង់ឆ្នាំងជាមួយនឹងខេត្តកណ្ដាលបាទសវ៉ាលេខចេញពីកីឡាករលេខ15របស់កំពង់ឆ្នាំងរ៉ាពីតមកក្រុមនេះផុតដៃផុតជើងអស់លីងអូយបងប្អូនហើយសិតទី3នេះគឺថាកំពង់ឆ្នាំងនាំមុខបាទខេត្តកណ្ដាលវិញបាទគណៈពេលដែលសិតទី1ចាញ់សិតទី2ចាញ់បាទហើយសិតទី3នេះកំពុងតែព្យាយាមតាមពីក្រោយបាទពគាប្រកិតបាទពិន្ទុ9ទល់នឹង6បាទសិតទី3គណៈកំពុងឆ្នាំងនាំមុខ3គ្រាប់បាទចូលកញ្ញាំល្អមែនទែនបាទលើកឲ្យស្ដាំបោះបោះឆ្លងបើយកបានវិញបាទរ៉ាពីតមកគ្រាប់នេះជាតិណាស់បាទកីឡាករលេខ6គីមហៀណាលេខ6ដាច់ល្អមែនទែនអូយមកគ្រាប់នេះពិន្ទុឡើង10ទល់នឹង6បាទសិតទី1កណ្ដាលឈ្នះសិតទី2កណ្ដាលឈ្នះបាទសិតទី3បាទតាមដានទាំងអស់គ្នាប្រិយមិត្តយើងតើអាចจะបញ្ចប់ត្រឹមតែ3សិតហ្នឹងឬក៏មានសិតទី4ឬក៏រហូតដល់សិត5ប្រិយមិត្តយើងបាទសម្រាប់ការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បាទគូនេះក្រុមណាឈ្នះឡើងទៅបាទដណ្ដើមលេខ1បាទក្រុមណាចាញ់ដណ្ដើមលេខ3លេខ4បាទតែអាសនានឹងផ្ដល់កម្លាំងចិត្តជួយ share ទាំងអស់គ្នាប្រិយមិត្តយើងបាទសូមឲ្យដងសូមឲ្យដៃផងបាទវីដេអូមួយនេះបាទរ៉ាប់ឆ្វេងគីមហៀផ្ដាច់ល្អមែនទែនកីឡាករលេខ6របស់កំពង់ឆ្នាំងបាទលេខសវ៉ាលេខចេញពីកីឡាករលេខ6កំពង់ឆ្នាំងកាច់ក៏សម្លាញ់ចូលប៉ុន្តែយកបានបានលេខដល់តា2បាត់ទៅហើយដល់តា2បាត់ទៅហើយពិន្ទុ12ទល់នឹង7អាយ៉ាមានអ្វីប្រែប្រួលក្នុងសិតទី3បាទសម្រាប់ការប្រកួតកីឡាសិស្សមធ្យមសិក្សាថ្នាក់ជាតិឆ្នាំ2025វិញ្ញាសាបាល់ទះបរោះវគ្គពាក់កណ្ដាលប្រាច់ព្រាត់អូយល្អមើលបងប្អូនល្អមើលខ្សែត្រង់មកចូលកញ្ញាំលីប្រូបាននេះលឺឲ្យផានងបែកបាំងបាត់ទៅហើយបាទទស្សនការប្រកួតបន្តសេវាលើកចេញពីខេត្តកណ្ដាលបាទចូលថ្នាក់លីប្រូបាទលេខថ្នាក់អើយអូយសីហៈញាក់សាច់មកគ្របនេះវាយល្អមែនទែនបាទគូនេះគឺថាប៉ិនគ្នាល្អបងប្អូនគូនេះបើសិនជាជួបគ្នាវគ្គផ្ដាច់ព្រាត់ដឹងអេមហ្មងបាទលេខ3លេខ4ក៏បានលេខ1លេខ2ក៏បានបើសិនជាជួបគ្នាផ្ដាច់ព្រាត់តែឥឡូវជួបគ្នាវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ហើយបាទលើកស្អាតណាស់ផានងជាប់បាំងសវេបានអាយ៉ាបាល់ឲ្យរិទ្ធិរត់ទូលបាំងសវេបានវិញល្អមែនទែនបាទលើកឲ្យសៃហៈជាប់បាំងសវេបានពីលីប្រូបាននេះលើកឲ្យអាស្វលចេញក្រៅបាត់ទៅហើយវិមានសុវណ្ណវិមានចេញក្រៅបាទលើកសវ៉ាលើកចេញពីបាទរិទ្ធិរតបាទចូលថ្នាក់លីប្រូបាទលើកឲ្យយយវិមានដាច់ល្អបាទបន្ទើ14ទល់នឹង9បាទលេខសវ៉ាលើកចេញពីស្មាត់ធំប្រចាំកំពង់ឆ្នាំងកីឡាករលេខ9សីហៈបាទចូលថ្នាក់ផានងបាទលើកឲ្យឆ្វេងវាយកាត់មកចូលសវេអត់នៅទេបាទលោកគ្រូបាទរបស់កំពង់ឆ្នាំងកំពុងតែឆ្លេឆ្លាដែរបាទលោកគ្រូទីនោះបាទឆ្វេងវិមានវាយបែកបាំងចេញក្រៅសមាលេខចេញពីកីឡាករលេខ19មកគ្រាប់នេះចេញក្រៅបាទចេញក្រៅបាត់ទៅហើយបាទពិន្ទុ11ទល់នឹង15បាទលេខសមាលេខនេះបាទចូលថ្នាក់ល្អ បាល់រ៉ាពីតមកក្រុមនេះទូលបានទៅក្រោយស្វ័យបានពីលីប្រូល្អមែនទែនបាទលីប្រូបាទនេះបាទថ្នាក់បញ្ចូលដោយផាណុងបាទយកបានពីលីប្រូបាទលឺឲ្យស្ដាំជាប់បាំងស្វ័យបានមកក្រុមនេះមួយទៀតចូលស្វ័យកែបានថ្នាក់បញ្ចូលដោយលីប្រូនៅមុខនឹងបាទធុរតិរតលើកពីប៉ះអូយហ្វីលេបានទៅហើយហ្វីលេបានទៅហើយវ៉ាវ16 11គូនេះអាចមានសាច់4អត់បងប្អូនអាចមានសាច់4អត់សម្រាប់លើកចេញពីបាទអាស្វលបាទលើកឲ្យឆ្វេងមកក្រុមនេះឆ្ងាញ់ណាស់ឡូរ៉ាអូនលេខ1ខាងខាត់កណ្ដាលនោះលូតណាស់បាទដូចខ្ញុំបានថតគាត់កន្លងមកគាត់ថាសមត្ថភាពមិនធម្មតាទេបាទកីឡាករលេខ1របស់ខាត់កណ្ដាលប៉ុន្តែជាស្រែស្គាល់ឈ្មោះគាត់បាទសេវាលើកពីឆ្វេងមកចូលកញ្ញាំរ៉ាពីតមកក្រុមនេះបាទគីមហៀអត់ចេញហ្វីលេទេបាទអត់ឆ្លងទេបាទទស្សនាបន្តបាទចូលថ្នាក់សីហៈបាទលើកឲ្យយកបាទបែកបាំងចេញក្រៅដល់កីឡាករលេខ15បាទសេវាលើកចេញពីកីឡាករលេខ15របស់ខេត្តកំពង់ឆ្នាំងបាទសេវាទៅហើយបាទចូលថ្នាក់លីប្រូល្អបាននេះលើកឲ្យផាណុងបាទជាប់បាំងស្វេបានពីលីប្រូបាទស្វិតស្វាញមែនទែនបាទឲ្យផាណុងមួយទៀតប្រឡោះបាំងតែម្ដងអូហូយតូចតូចទេណាបាទកីឡាករលេខ17បាទតូចទេប៉ុន្តែផ្ដាច់ល្អណាស់បាទពិន្ទុ14ទល់នឹង17បាទចូលថ្នាក់លីប្រូបាទលើកឲ្យសីហៈលើបាំងមកក្រុមនេះចេញក្រៅបាត់ទៅហើយចេញក្រៅបាត់ទៅហើយស្មាត់ស្ដាំពិន្ទុ15 15ទល់នឹង17មកទស្សនាការប្រកួតបន្តយ៉ាងណាយ៉ាងណីបាទចូលកញ្ញាំលីប្រូបាទលើកឲ្យឆ្វេងគីមហៀបែកបាំងស្វ័យបានឆ្លងលីប្រូយកបានបាទនេះរ៉ាពីតគីមហៀបាទជាប់បាំងស្វ័យបានមួយទៀតអត់ឆ្លងទេអូយបាល់នេះបាទកំពង់ឆ្នាំងលាក់ប្រហែលគ្រាប់ដែលធ្វើឲ្យខេត្តកណ្ដាលឡើងចិត្តតនហើយបងប្អូនខេត្តកណ្ដាលឡើងចិត្តតនហើយបាទសេវាលើកចេញពីកីឡាករលេខ14របស់ខេត្តកណ្ដាលបាទលើកបាជើកញ្ញាំល្អមែនទែនបាទលើកឲ្យសីហៈបច្ចេកទេសបាល់ប៉ាសេហែកដាច់ពេកតែមិញបាទនេះលើកប្រឡោះបាំងចូលសវេល្អមែនទែនវិមានបាទនេះឲ្យសីហៈបោះមកយកបានវិញទីរត់លើកឲ្យទីរត់បែកបាំងចេញក្រៅ17ស្មើ17ស្មើមកទស្សនាការប្រកួតបន្តបាទសេវាលើកនៅបាទចូលកញ្ញាំវិមានបាទលើកដៃមួយបោះបោះបញ្ចូលអឺបាល់វាយអត់ស៊ីគាត់ថាបាល់បោះស៊ីត្មងបាទប្រិមត្តយើងបាទពិន្ទុ18ទល់នឹង17បាទសេវាលើកបាទចូលកញ្ញាំបាល់ឲ្យផានងបែកបាំងស្វេបានវិញល្អមែនទែនបាទគេមានតំណក់អូយតំណក់តាណាតាណីដល់បញ្ចូលវិញល្អមែនអឺអត់ឆ្លងសំណាញ់ទេ18ស្មើ18ស្មើបាទសេវាលើកនៅបញ្ចូលតំណក់លីប្រូស្អាតណាបាននេះលើកឲ្យយោទូលបាំងស្វេបានអឺបាទកីឡាករលេខ10បាទផ្ទះបញ្ចូលចូលតំណក់លីប្រូបានលើកឲ្យសីហៈលើកបានចូលស្វេអូជើងក្រោមល្អបាទទូបាំងហ្វីលេបាត់ទៅហើយហ្វីលេខាងកំពង់ឆ្នាំង19ទល់នឹង18បាទជើងក្រោមរបស់ខេត្តកណ្ដាលល្អបងប្អូនបាទចាំតែយកបាល់ក្រោយនៅយកបានគ្រប់គ្រាប់ម្លេះទស្សនាការប្រកួតបន្តបាទសេវាលើកចេញពីផាណុងបាទចូលថ្នាក់លីប្រូស្អាតណាស់បានលើកឲ្យសីហៈជាអបរាសវេបានទៀតអូយបាទអស់និយាយហើយបាទកីឡាករខាងខេត្តកណ្ដាលអស់និយាយហើយបាទជើងក្រោមល្អណាស់បាទលើកឲ្យសីហៈបោះមកក្របនេះបាល់បោះបានយកពិន្ទុបានមកបាល់វាយយកពិន្ទុមិនបានបងប្អូនបាទស្វិតពេកហើយបាទណាបាទកីឡាករខេត្តកណ្ដាលស្វិតពេកហើយសប្បាយលេខចេញពីកីឡាករលេខ8បាទចូលកញ្ញាំល្អបានលើកស្អាតណាស់ផាដងទាញប្រឡោះបាំងអូយបាទសេវាលើកចេញពីរដ្ឋិរតកីឡាករប៉ាសឺរបស់ខេត្តកណ្ដាលបាទលើកឲ្យលេខ9មករត់នេះច្រកបាំងដល់ហើយបាទសីហៈបន្ទុ20ស្មើ បាទបុកពោះបងណាបាទគូនេះបាទវគ្គសំខាន់ណាវគ្គនេះសំខាន់ណាស់បាទខ្សែត្រង់មកចូលថ្នាក់លេខ1បាទលើកឲ្យឆ្វេងចេញក្រៅបានទៅហើយចេញក្រៅ21ទល់20អូហូយស្មារតីចេញពីសីហៈរបស់កំពង់ឆ្នាំងសីហៈទៅចេញក្រៅបានទៅហើយ21ស្មើបាទបញ្ជាក់បងប្អូនណាក្រុមណាឈ្នះឡើងទៅដណ្ដើមលេខ1នៅថ្ងៃស្អែកបាទបាទចូលថ្នាក់ល្អមែនទែនបាទអូហូយល្អមែនទែនវិមានប៉ុន្តែបញ្ជាក់បងប្អូនប្រិយមិត្តយើងបាទខេត្តកណ្ដាលឈ្នះសេតទី3នេះគឺបញ្ចប់ការប្រកួតទេណាតែបើសិនជាកំពង់ឆ្នាំងឈ្នះបន្តសេត4បាទឥឡូវនេះកំពង់ឆ្នាំងនាំមុខមកក្រុមនេះបាទចុងសេត22 21បាទសប្បាយលេខចេញពីកីឡាករលេខ5ទៅឲ្យបញ្ចូលថ្នាក់លីប្រូបាទលើកឲ្យកីឡាករលេខ1ជាប់បានណែន23 21អូយបុកពោះបងប្អូនបុកពោះបុកពោះបុកបាទបុកពោះបុចៗតែម្ដងបាទអាចទេសិតទី4បងប្អូនឥឡូវ23 21បាទសម្រាប់លើកចេញពីកីឡាករលេខ5បញ្ចូលថ្នាក់លីប្រូបាទនេះលើកឲ្យកីឡាករលេខ1ជាប់បានអើយកបើកបាល់វាយដែរបន្ទោបាននៅកំពង់ឆ្នាំងអូខ្ញុំនេះបញ្ញាក់ព្រើតបាទបាល់នេះស្មានថាបាល់ឆ្លងមកខាងកំពង់ឆ្នាំងទៅវ៉ាវអូហូយ24 21អាចមានសេចទី4អត់ណាខាងកំពង់ឆ្នាំងចាំដល់ស្រែកអូយស្រែកណាស់បាទសម្រាប់ទៅចោះចោះមកចូលថ្នាក់លីប្រូបានលើកឲ្យឆ្វេងខ្សែត្រង់ចែងក្រៅបានទៅហើយជ័យជំនះសេតទី3បានទៅលើកំពង់ឆ្នាំងបាទយកឈ្នះខេត្តកណ្ដាលក្នុងលទ្ធផលពិន្ទុ25 21បងប្អូនយើងបន្តទស្សនាការប្រកួតនៅសេតទី4បន្ត។